ភាពនិងបកប្រឆាំងរិទ្ធគុណថាលោកហ៊ុនសែនមិនបានអនុវត្តតាមរដ្ឋធម្មនុញ្ញពេញលេញកម្មករវិស័យកាត់ដេរស្នើសុំរដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌឲ្យដូចជាមន្ត្រីរាជការអ្នកខ្លំមើលបរិស្ថានថាក្រសួងបរិស្ថានឆ្លើយដោះសារមិនទទួលស្គាល់ការពិតពីការថយចុះគម្របព្រៃឈើជាយុវជនសង្គមនិងនយោបាយសោកស្ដាយដែលមិនអាចចូលរួមកសាងនិងអភិវឌ្ឍសង្គមរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាស់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកនាងជាទីមេត្រីអ្នកវិភាគនិងបពប្រឆាំងរិះគន់ថាការគោរពនិងការអនុវត្តរដ្ឋធម្មនុញ្ញមិនបានពេញលេញដែលជាហេតុធ្វើឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការចាការលើកឡើងនេះក្នុងខួប28ឆ្នាំនៃការប្រកាសឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញកម្ពុជាកាលពីថ្ងៃទី24ខែកញ្ញាម្សិលមិញចាលោកសេចបណ្ឌិតទីការព័ត៌មាននេះមេបកប្រឆាំងលោកកំសខាស្នើសុំឲ្យបញ្ឈប់រំលោភរដ្ឋធម្មនុញ្ញតទៅទៀតចំណែកអ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលលោកហ៊ុនសែនមិនបានគោរពនិងអនុវត្តរដ្ឋធម្មនុញ្ញបានពេញលេញនោះទេលោកកំសខាដែលកំពុងបាត់បង់សិទ្ធិធ្វើនយោបាយនិងមិនអាចចេញក្រៅប្រទេសបានសរសេរលើ Facebook របស់លោកដោយអំពាវនាវសូមឲ្យបញ្ឈប់ការរំលោភរដ្ឋធម្មនុញ្ញនិងកុំបំពានរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញដោយកុំងាកចេញពីគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកលោកក៏ស្នើឲ្យមានការរួបរวมគ្នាពង្រឹងស្មារតីឯកភាពជាតិគោរពសិទ្ធិគ្នាទៅវិញទៅមកនិងលើកកម្ពស់គុណធម៌និងសីលធម៌ផងដែរទោះបីជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលឹកថារដ្ឋធម្មនុញ្ញកម្ពុជាចែងដាច់ខាតត្រូវមានរបបប្រជាធិបតេយ្យសេរីពហុបកលោកហ៊ុនសែនសរសេរលើ Facebook ក្នុងថ្ងៃខួបទី28ឆ្នាំនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញថារដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់កម្ពុជាច្បាប់និងសេចក្តីសម្រេចទាំងឡាយនៃស្ថាប័ននានាត្រូវស្របទៅនឹងរដ្ឋធម្មនុញ្ញជាដាច់ខាតលោកហ៊ុនសែនថែមទាំងបង្ហោះចម្រៀងដែលមានចំណងជើងថារដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់កម្ពុជាលើ Facebook របស់លោកលោកហ៊ុនសែនអះអាងបែបនេះក្តីក៏ប៉ុន្តែរដ្ឋាភិបាលលោកហ៊ុនសែនបានធ្វើច្បាប់មួយចំនួនដែលមានចរិតនយោបាយអធម្មនុញ្ញភាពឬមិនស្របតាមស្មារតីនៃរដ្ឋធម្មនុញ្ញលោកបណ្ឌិតឡៅមង្ហៃរិះគន់ថាប្រជាធិបតេយ្យនៅកម្ពុជាពេលនេះមានត្រឹមតែសម្បកក្រៅប៉ុណ្ណោះរដ្ឋធម្មនុញ្ញដែលជាមូលដ្ឋានគ្រឹះចេញមកពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ត្រូវបានបង្កើតឡើងកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ1993ច្បាប់កម្ពុជានេះមានខ្លឹមសារសំខាន់ៗគឺកំណត់ប្រព័ន្ធគ្រប់គ្រងរដ្ឋត្រូវតែជាប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកធានាការគោរពសិទ្ធិមនុស្សគ្រប់គ្រងរដ្ឋដោយនីតិរដ្ឋរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងមានទីផ្សារសេរីជាដើមអ្នកវិភាគនយោបាយជើងចាស់លោកបណ្ឌិតឡៅមង្ហៃរិះគន់ថាការអនុវត្តរដ្ឋធម្មនុញ្ញមិនបានពេញលេញធ្វើឲ្យមានការរំលោភអំណាចនិងធ្វើឲ្យអំណាចប្រមូលផ្ដុំលើបុគ្គលតែម្នាក់និងធ្វើឲ្យកម្ពុជាចាក់ឆ្ងាយពីរបបប្រជាធិបតេយ្យសេរីពហុបកធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការអ្នកវិភាគជើងចាស់រូបនេះថាលោកខកចិត្តនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលហាក់មិនបានយកចិត្តទុកដាក់និងផ្ដល់សារៈសំខាន់ដល់រដ្ឋធម្មនុញ្ញលោកបានលើកជាឧទាហរណ៍ថាពេលមានទិវាអន្តរជាតិនានាលោកហ៊ុនសែនបានចេញសេចក្តីថ្លែងការណ៍ជាច្រើនទំព័រក៏ប៉ុន្តែនៅថ្ងៃប្រកាសរដ្ឋធម្មនុញ្ញ
លោកហ៊ុនសែនបានត្រឹមសរសេរអបអរលើ Facebook ខ្លួនប៉ុណ្ណោះដល់យូរយូរទៅគឺអាចដែរបើកាលណាយើងអត់គោរពអនុវត្តរដ្ឋធម្មនុញ្ញនោះគឺអាចដែរក៏យើងនឹងអត់គោរពអនុវត្តអាចដែរនៅដែរសច្ចាប្រតិធានបាត់ផ្លែរបស់យើងណាបាទអានេះជាកិច្ចសន្យាណាអាចដែរមានសក្តានុពលណាចំពោះប្រជាជាតិទាំងមូលជាពិសេសចំពោះប្រជាមហាក្សត្រហ្នឹងបាទព្រោះតែអញ្ចឹងគឺយើងអាចឆ្លោះមួយចាំងដែរថាអ្នកដែលមានអំណាចប្រជាពលរដ្ឋហ្នឹងបាទហើយដែលបានធ្វើសច្ចាប្រជាជាតិបែបអញ្ចឹងតែតើសម្ដីយើងមានខ្លឹមសារទេគេគួរឲ្យតម្លៃទេបាទគួរគោរពទេស្រដៀងគ្នានេះដែរប្រធានសមាគមអាត6លោកនីសុខាលើកឡើងដែរថារដ្ឋធម្មនុញ្ញមានអាយុ28ឆ្នាំចាស់ក្រាន់បើដែរហើយតែគួរឲ្យសោកស្ដាយអ្នកអនុវត្តដូចជាមិនទាន់ចាស់ទុំសោះលោកបន្តថានៅប៉ុន្មានឆ្នាំចុងក្រោយនេះរបបសេរីពហុបកនៅកម្ពុជាបានដើរថយក្រោយចំណែកសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក៏ប្រែរួមតូចនិងត្រូវបានរឹតត្បិតនិងគំរាមកំហែងថែមទៀតផងលោកសង្កេតឃើញថានៅពេលដែលរដ្ឋាភិបាលមិនគោរពតាមរដ្ឋធម្មនុញ្ញយ៉ាងដូចនេះនាំឲ្យកម្ពុជាត្រូវរងសម្ពាធពីសហគមន៍អន្តរជាតិជាបន្តបន្ទាប់និងធ្វើឲ្យរដ្ឋាភិបាលកម្ពុជាអាម៉ាស់មុខលើឆាកអន្តរជាតិផងដែរគណៈបកកណ្ដាលអំណាចគឺកណ្ដាលអំណាចដោយគេហៅថាដោយឯកបកមិនមែនជាពហុបកទេទេឃើញទេដូច្នេះបើយើងងាកទៅមើលពី93យើងឃើញមានពហុបកក្រាន់បើប៉ុន្តែដល់ពេលកាន់តែចាស់ទុំទៅចាស់ទុំទៅបែរជាយើងមកដល់បច្ចុប្បន្នបែរជាទៅជាឯកបកទៅវិញឃើញទេដូច្នេះអានេះដែលខ្ញុំមើលឃើញថាវាជារឿងមួយគួរឲ្យសោកស្ដាយរីឯអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីក៏សរសេរលើ Facebook របស់លោកដោយប្រៀបធៀបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រៀបបានទៅនឹងបានប្រកាសអាពាហ៍ពិពាហ៍នៃគ្រួសារខ្មែរដែលមានមេបានិងចៅមហាប្រុសស្រីជាបរទេសចំនួន18ប្រទេសជាសាសីលោកថាគ្រួសារថ្មីថ្មោងនេះបានបង្កើតច្បាប់គោលមួយសម្រាប់គ្រួសារគឺរដ្ឋធម្មនុញ្ញទោះយ៉ាងណាលោកថាក្រោយរួមរស់ជាមួយគ្នាជិត30ឆ្នាំមកគ្រួសារមួយនេះពេលខ្លះជេរគ្នាប្រមាថគ្នាមិននិយាយរកគ្នានឹងពេលខ្លះគប់គ្នាប្រតាយប្រតបគ្នារហូតដល់មានអ្នករត់ចេញពីផ្ទះទៀតផងអ្នកវិភាគរូបនេះយល់ថាការដោះស្រាយចំនួននយោបាយកម្ពុជាលើកនេះគឺខ្មែរនិងខ្មែរអាចដោះស្រាយបានដោយត្រូវវល់ចូលតកចរចាឡើងវិញចំណែកលោកបណ្ឌិតឡៅបងហៃក៏រំលឹកលោកហ៊ុនសែនឲ្យបំពេញតួនាទីរបស់ខ្លួនជានាយករដ្ឋមន្ត្រីដែលមានទំនួលខុសត្រូវចំពោះរដ្ឋធម្មនុញ្ញជាងនេះទៅទៀតលោកស្រាសូមឲ្យមានការបែងចែកអំណាចដាច់ពីគ្នារវាងរដ្ឋាភិបាលរដ្ឋសភានិងអង្គតុលាការឲ្យដាច់ពីគ្នាដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនជាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិមកទស្សនកិច្ចនៅសហរដ្ឋអាមេរិកនិងនៅប្រទេសកាណាដាក្នុងបេសកកម្មដើម្បីស្វែងរកដំណោះស្រាយនយោបាយតើបេសកកម្មរបស់លោកសំរងស៊ីទទួលបានលទ្ធផលដូចបន្តិចខ្លះចាសសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍អំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះចាសសូមអរគុណចាំលោកនាងកញ្ញាជាទីមេត្រីក្រៅតពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អាស៊ីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរជាស៊ីស្រីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់ស៊ីស្រីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកអ្នកស្ដាប់យុតិមិត្រីកម្មកោវិស័យកាត់ដេរស្នើសុំរដ្ឋាភិបាលផ្ដល់ប្រាក់ឧបត្ថម្ភសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌឲ្យដូចជាមន្ត្រីរាជការការលើកឡើងនេះក្រោយដែលរដ្ឋាភិបាលបញ្ជាក់ថាការឧបត្ថម្ភប្រាក់
50,000 riel ឲ្យ ಮಂತ್ರಿ រាជការសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌគឺជាការយកចិត្តទុកដាក់លើជីវភាព ಮಂತ್ರಿ រាជការក៏ប៉ុន្តែអ្នកខ្លោះមើលសិទ្ធិការងារជំរុញរដ្ឋាភិបាលយកចិត្តទុកដាក់និងផ្ដល់ការឧបត្ថម្ភឲ្យកម្មករដូចគ្នានេះដែរចាប់ពីរដ្ឋធានី Washington អ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះកម្មករមួយចំនួនត្អូញត្អែថាពួកគាត់កំពុងប្រឈមបញ្ហាខ្វះខាតលុយធ្វើដំណើរនិងជួនឪពុកម្ដាយក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពួកគាត់សំណូមពរដល់រដ្ឋាភិបាលផ្ដល់ប្រាក់ឧបត្ថម្ភដល់ពួកគាត់ខ្លះដើម្បីដោះស្រាយការលំបាកមួយគ្រានេះកម្មការនីម្នាក់ធ្វើការនៅរោងចក្រ Haisan AB នៅខណ្ឌរសីកែវលោកស្រីណាំលេងយល់ថារដ្ឋាភិបាលនឹងថកែគួរតែផ្ដល់ប្រាក់ឧបត្ថម្ភបន្តិចបន្តួចឲ្យកម្មករដោយមន្ត្រីរាជការដែរព្រោះវាអាចជួយកាត់បន្ថយការចំណាយថ្លៃធ្វើដំណើរនិងការហូបចុកតាមផ្លូវបានខ្លះលោកស្រីបញ្ជាក់ថារយៈពេល2ឆ្នាំចុងក្រោយនេះស្ថានភាពការងាររោងចក្រមិនសូវល្អទេដោយសារតែវិបត្តិជំងឺ COVID-19 ដែលតម្រូវឲ្យកម្មករខ្លះត្រូវផ្អាកការងារមួយរយៈនិងការទទួលបានប្រាក់ឈ្នួលទាបតែទំនិញនិងសេវាកម្មផ្សេងៗឡើងថ្លៃលោកស្រីបន្តថាកម្មករភាគច្រើនមិនសល់ប្រាក់សម្រាប់ចំណាយពេលបន្ទានទេព្រោះថាប្រាក់ឈ្នួលរាល់ខែគឺគ្រប់គ្រាន់តែទប់ទល់សម្រាប់ការហូបចុកបង់ថ្លៃបន្ទប់ជួលនិងសងរំលោះបំណុលធនាគារប្រចាំខែប៉ុណ្ណោះចាបាន 50,000 វាជួយសម្រួលបានចុះឲ្យឡានទៅកម្មករឲ្យតែបានប្រហែល 10,000 ក៏អស់ដែរឲ្យតែបានពីរដ្ឋាភិបាលអស់ណាស្រដៀងគ្នានេះដែរកម្មការនីម្នាក់ទៀតធ្វើការនៅរោងចក្រកាឡូតលោកស្រីហឹមសុផលឲ្យដឹងថាលោកស្រីនិងកម្មកររោងចក្រផ្សេងទៀតនៅម្ដុំស្ទឹងមានជ័យសុទ្ធតែបាត់បង់ប្រាក់ចំណូលមួយរយៈក្នុងពេលបិទគប់តំបន់ស្ទឹងមានជ័យលោកស្រីចង់ឲ្យរដ្ឋាភិបាលដាក់ចេញនូវគោលនយោបាយផ្ដល់ប្រាក់ឧបត្ថម្ភក្នុងពិធីបុណ្យភ្ជុំបិណ្ឌនិងចូលឆ្នាំខ្មែរឲ្យកម្មករដែរដើម្បីឲ្យពួកគាត់មានសហយខ្លះធ្វើដំណើរទៅលេងស្រុកកំណើតតែមកថាលុយ40រៀល160,000នោះឆ្លប់បានមែនចាតែអារឿងហ្នឹងខ្ញុំនៅសូវអត់ច្បាស់ចឹងប៉ុន្តែវាឆ្លប់លឺខាងរោងចក្រផ្សេងដូចជាគេមានកម្មករឲ្យដឹងថាថៅកែរោងចក្រខ្លះនិងកម្មករខ្ចីប្រាក់ឈ្នួលពាក់កណ្ដាលមុនដើម្បីយកទៅចាយវាយនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខតែប្រាក់នេះមិនមែនជាប្រាក់ឧបត្ថម្ភទេគឺជាបំណុលសុទ្ធសាធដោយកម្មករត្រូវមកធ្វើការសងគេវិញនៅឆ្នាំនេះរដ្ឋាភិបាលបានអនុញ្ញាតឲ្យកម្មករឈប់សម្រាកបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃហើយរោងចក្រខ្លះនឹងអនុញ្ញាតឲ្យកម្មករឈប់សម្រាក5ឬ6ថ្ងៃប៉ុន្តែក្រុមហ៊ុននឹងកាត់ថ្ងៃឈប់សម្រាកប្រចាំឆ្នាំរបស់កម្មករវិញកាលពីឆ្នាំមុនរដ្ឋាភិបាលបានតម្រូវឲ្យកម្មករធ្វើការនៅចំថ្ងៃបុណ្យភ្ជុំបិណ្ឌទាំង3ថ្ងៃនិងដាក់បំរាមបិទផ្លូវដើម្បីទប់ស្កាត់កុំឲ្យកម្មករទៅលេងស្រុកកំណើតព្រោះបារម្ភពីការឆ្លងរាលដាលជំងឺ COVID-19នៅឆ្នាំនេះរដ្ឋាភិបាលមិនទាន់បានចេញបំរាមនេះឡើងវិញទេតែរដ្ឋាភិបាលបានដាក់បំរាមបិទវត្តទាំងអស់រួចហើយរដ្ឋាភិបាលបានសម្រេចផ្អាកប្រារព្ធពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌចាប់ពីបិណ្ឌ4រហូតដល់ថ្ងៃភ្ជុំបិណ្ឌដើម្បីបង្ការការឆ្លងរាលដាលនៃជំងឺ COVID-19 ចាប់តាំងពីឆ្នាំ2016មករដ្ឋាភិបាលតែងតែផ្តល់ប្រាក់ឧបត្ថម្ភចំនួន 50,000 រៀលឲ្យមន្ត្រីរាជការទាំងអស់សម្រាប់ពិធីបុណ្យជាតិធំៗគឺចូលឆ្នាំខ្មែរនិងពិធីបុណ្យភ្ជុំបិណ្ឌក្នុងពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះរដ្ឋាភិបាលក៏នឹងបន្តផ្តល់ប្រាក់ឧបត្ថម្ភ 50,000 រៀលដដែលឲ្យទៅមន្ត្រីរាជការមន្ត្រីជាប់កិច្ចសន្យានិងមន្ត្រីចូលនិវត្តន៍សរុបទាំងអស់ប្រមាណ500,000នាក់ដែលនឹងត្រូវចំណាយថវិកាជាតិសរុបខ្ទង់$800,000ជុំវិញករណីនេះវិទ្យុអេស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរអ្នកនាំពាក្យក្រសួងមុខងារសាធារណៈលោកយុបណ្ណានិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី24ខែកញ្ញាតែយ៉ាងណាលោកយុបណ្ណាប្រាប់សារព័ត៌មានក្នុងស្រុកថាទោះបីជាស្ថានភាពជំងឺកូវីដធ្វើឲ្យរដ្ឋាភិបាលប្រឈមនឹងបញ្ហាជាច្រើនក៏ដោយក៏រដ្ឋាភិបាលនៅតែគិតគូរដល់ជីវភាពមន្ត្រីរាជការដែរតាក់ទងទៅនឹងបញ្ហានេះប្រធានសហព័ន្ធសហជីពឯករាជ្យលោករីសិទ្ធីណែតជំរុញឲ្យរដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភឲ្យកម្មករដែរដើម្បីជួយសម្រាលបន្ទុករបស់ពួកគាត់និងអាចទទួលបានការគាំទ្រពីកម្មករជាដើមលោកជឿថារដ្ឋាភិបាលមានលទ្ធភាពនៅក្នុងការផ្តល់ប្រាក់ឧបត្ថម្ភដល់កម្មករបើមានលើកឡើងវាការល្អដែរព្រោះវាបានអនុញ្ញាតទៅខាងកម្មករដែរណាព្រោះមួយរយៈហ្នឹងវាពូវិដែរអញ្ចឹងបើសិនជាគោលនយោបាយរដ្ឋាភិបាលមានវាល្អក្រៅពីកម្មករវិស័យកាត់ដេរកម្មករវិស័យដទៃទៀតដូចជាដឹកជញ្ជូននិងកាស៊ីណូជាដើមក៏លើកឡើងអំពីការលំបាកស្រដៀងគ្នានេះដែរ
កម្មករក្នុងវិស័យទាំងនេះអះអាងថាពួកគាត់ធ្វើការបានប្រាក់ឈ្នួលទាបនិងខ្លះទៀតបានបាត់បង់ការងារធ្វើដូច្នេះពួកគាត់ស្នើសុំឲ្យរដ្ឋាភិបាលផ្តល់ប្រាក់ឧបត្ថម្ភដល់ពួកគាត់ដែរដើម្បីដោះស្រាយការលំបាកនេះប្រធានសហជីពកម្មករកាស៊ីណូហាទៀងនៅខេត្តកំពតលោកសែមវុទ្ធីអះអាងថាកម្មករកាស៊ីណូបាត់បង់ការងារច្រើនខែហើយដោយមិនទាន់បានទទួលប្រាក់ឧបត្ថម្ភពីរដ្ឋនោះទេលោកស្នើសុំឲ្យរដ្ឋាភិបាលគិតគូរដល់ជីវភាពនិងបញ្ហារបស់ពួកលោកឲ្យដូចគិតគូរដល់មន្ត្រីរាជការនិងកម្មករវិស័យដទៃទៀតដែរកម្មករកាស៊ីណូនេះតាមដែលគេគិតថាគាត់ប្រាក់ខែច្រើនណាស់ប៉ុន្តែក្នុងវិស័យទេសចរគឺគ្មានប្រាក់គោលអបបរមាទេមិនដូចខាងតៃកាត់ដេទេគឺមានអបបរមាតែឥឡូវដល់192ហើយនឹងឆ្នាំក្រោយនឹងគឺគម្រោង200ជាងទៀតតែប៉ុន្តែពួកខ្ញុំអ្នកណាចូលមក150នៅ150អញ្ចឹងទៅ3ខែក្រោយនឹងនៅ180នឹង185ឆ្នាំក៏នៅតែ180ដែរហើយបើសិនជាបាននឹងវាពិសេសពិសាលណាស់សូមអរគុណមែនទេចាប់តាំងពីក្រោយការបោះឆ្នោតដ៏ចម្រូងចម្រាសកាលពីឆ្នាំ2018មកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឡើងចុះជួបយកចិត្តកម្មករដោយនៅមុនការបោះឆ្នោតទៀតហើយជានេះទៅទៀតក្រសួងការងារបានសម្រេចកាត់បន្ថយអត្ថប្រយោជន៍កម្មករជាបន្តបន្ទាប់ក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះដោយជាការលុបចោលថ្ងៃឈប់សម្រាកប្រចាំឆ្នាំចំនួន6ថ្ងៃចេញពីប្រតិទិនឈប់ប្រចាំឆ្នាំការលុបចោលថ្ងៃឈប់សងចំថ្ងៃអាទិត្យការកាត់បន្ថយប្រាក់ឈ្នួលកម្មករធ្វើការវេនយប់ឲ្យស្មើនឹងវេនថ្ងៃការអនុញ្ញាតឲ្យម្ចាស់រោងចក្រពន្យាពេលបើកប្រាក់បំណាច់អតីតភាពការងារអនុញ្ញាតឲ្យថកែមិនបាច់ទូទាត់ប្រាក់សំណងជំងឺចិត្តនិងប្រាក់ជួលដំណឹងជាមុននៅពេលបិទរោងចក្រព្រមទាំងការពន្យាពេលបើកប្រាក់ឈ្នួលឲ្យកម្មករក្រោមលេសជំងឺ COVID-19 ជាដើមចានាងខ្ញុំខែសុណងវុទ្ធុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាលោកនាងជាទីមេត្រីតតងនឹងរឿងជំងឺ COVID-19 វិញអ្នកឆ្លងជំងឺនេះមានចំនួន21អ្នកទៀតបានស្លាប់ហើយដែលនេះធ្វើឲ្យចំនួនអ្នកស្លាប់កើនឡើងដល់ 72,200 អ្នកចាស់គិតត្រឹមព្រឹកថ្ងៃទី24ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង100,000អ្នកក្នុងនោះអ្នកដែលបានជាសះស្បើយមាន71,000អ្នកចាស់ពាក់ព័ន្ធរឿងវ៉ាក់សាំងបង្ការជំងឺ COVID-19 វិញវ៉ាក់សាំងចិនស៊ីណូវ៉ាក់ចំនួន3លានដូសដែលរដ្ឋាភិបាលបានបញ្ជាទិញបានបញ្ជូនមកដល់កម្ពុជាហើយកាលពីព្រឹកថ្ងៃសុក្រម្សិលមិញគិតត្រឹមថ្ងៃទី23ខែកញ្ញារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបានជាង9,800,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុប10លានអ្នកចំណែកឯកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងសុខាភិបាលប្រកាសថារដ្ឋាភិបាលបានចាក់វ៉ាក់សាំងបានជិត3លានអ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លានអ្នកជាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington ជាយុវជនមួយចំនួនដែលជាសកម្មជនសង្គមនិងបកប្រឆាំងសោកស្ដាយដែលពួកគេមិនអាចចូលរួមកសាងអភិវឌ្ឍសង្គមនិងការពារបរិស្ថានតើមូលហេតុអ្វីបានជាអាជ្ញាធរនៃរបបលោកហ៊ុនសែនបង្ក្រាបសម្លេងអ្នកប្រជាធិបតេយ្យហើយនិងមន្ត្រីសង្គមស៊ីវិលជាសកម្មភាពស្ដាមពីរឿងនេះលោកដានៀងក៏នឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណជាលោកនាងជាទីមេត្រីតកតងនឹងបញ្ហាបរិស្ថាននេះដែរក្រុមអ្នកឃ្លាំមើលបរិស្ថានប្រតិកម្មទៅនឹងក្រសួងបរិស្ថានថានៅតែបន្តឆ្លើយដោះសារមិនទទួលស្គាល់ការពិតពីការថយចុះគម្របព្រៃឈើប្រតិកម្មនេះធ្វើឡើងនៅបន្ទាប់ពីមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបន្តចោទប្រកាន់និងព្យាយាមវាយប្រហារទៅលើក្រុមសកម្មជនការពារព្រៃឈើនិងអង្គការសង្គមស៊ីវិលមួយចំនួនថាធ្វើរបាយការណ៍ភូតភររឿងការថយចុះទំហំព្រៃឈើចានេះគឺជាសកម្មភាពរបស់លោកលេងម៉ាលីពីរដ្ឋធានី Washingtonក្រុមអ្នកឃ្លាំមើលបរិស្ថានហួសចិត្តនៅគ្រាដែលមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថាននៅតែនិយាយការពារស្ថាប័នរបស់ខ្លួននិងបង្ហាញមោទនភាពចំពោះការអនុវត្តគោលនយោបាយការពារធនធានធម្មជាតិក្នុងតំបន់ព្រៃអភិរក្សថាមានប្រសិទ្ធភាពខ្ពស់ក្រុមអ្នកការពារបរិស្ថានអះអាងថាផុសតាងនិងឯកសារទាំងឡាយរបស់អង្គការជាតិនិងអន្តរជាតិបង្ហាញថាកម្ពុជានៅតែមានសកម្មភាពកាប់បំផ្លាញព្រៃឈើនឹងការកាប់រុករានដីព្រៃអភិរក្ស
្រង់ទ្រីធំប៉ុន្តែក្រសួងបរិស្ថានមិនបានយកផុសតាងនិងរបាយការណ៍ទាំងនោះជាមូលដ្ឋានដើម្បីដោះស្រាយបញ្ហានោះទេផ្ទុយទៅវិញក្រសួងបែរជាចោទប្រកាន់និងគំរាមកំហែងអ្នកការពារបរិស្ថានទៅវិញសកម្មជនការពារព្រៃឈើលោកហេងស្រស់យល់ថាព្រៃឈើគ្រប់តំបន់អភិរក្សនៅតែប្រឈមការថយចុះយ៉ាងគំហុកដោយសារសកម្មភាពកាប់រុករានទន្ទ្រានព្រៃដើម្បីយកដីធ្វើជាកម្មសិទ្ធិនិងកាប់ឈើធ្វើអាជីវកម្មខុសច្បាប់លោកបន្តថាការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានដែលថាក្រុមសកម្មជននិងអង្គការសង្គមស៊ីវិលធ្វើរបាយការណ៍មិនពិតរឿងបាត់បង់ព្រៃឈើនោះគ្រាន់តែជាការនិយាយការពារមុខមាត់ក្រសួងបរិស្ថានប៉ុណ្ណោះលោកថាការនិយាយបែបនេះមិនអាចរកដំណោះស្រាយវិបត្តិព្រៃឈើបានជោគជ័យនោះទេហើយបញ្ហាប្រឈមនៅតែកើតឡើងដដែលដដែលលោកអំពីវនីវឲ្យក្រសួងបរិស្ថានអនុញ្ញាតឲ្យពលរដ្ឋចូលល្បាតព្រៃឈើឡើងវិញដើម្បីរួមចំណែកការពារភូកទ្រព្យជាតិដែលនៅសេសសល់ចុងក្រោយឲ្យបានគង់វង្សហើយយើងមិនទាន់មានឃើញថារបាយការណ៍របស់ខាងក្រសួងបរិស្ថានប្រក្រាបទៅលើក្រុមអ ுக ្រិតជនធំធំណាមួយដើម្បីឲ្យវាសមស្របទៅនឹងការបាត់បង់ព្រៃឈើនៅក្នុងប្រទេសកម្ពុជាទេជាក់ស្ដែងដូចជាបណ្ដាលោកញាមមួយចំនួនដែលរស់ពីការកាប់បំផ្លាញព្រៃឈើតំបន់ភ្នំព្រិចកាលពីឆ្នាំ2017 2018ហ្នឹងអាហ្នឹងជារបាយការណ៍ទាំងអស់ក៏ហោះសូម្បីតែលោកសៅសខាហ្នឹងក៏ក៏ហោះដែរអញ្ចឹងនេះវាជាសាមញ្ញទៅហើយសម្រាប់ខ្លួនគាត់ដែលជាអ្នកចេញមុខចេញមាត់ដើម្បីនិយាយកែលម្អក្នុងស្ថាប័នរដ្ឋរបស់គាត់ហ្នឹងបាទជាមួយគ្នានេះប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងមើលឃើញថាក្រុមសកម្មជនបរិស្ថានបានរកឃើញបទល្មើសព្រៃឈើនិងធ្វើរបាយការណ៍ជាបន្តបន្ទាប់ដើម្បីឲ្យក្រសួងបរិស្ថាននិងអាជ្ញាធរបង្ក្រាបបទល្មើសទាំងនោះប៉ុន្តែលោកថាក្រសួងតែងតែច្រានចោលភ្លាមៗដោយពុំបានសិក្សានិងពិនិត្យរបាយការណ៍ទាំងនោះឲ្យបានច្បាស់លាស់ឡើយលោកជំរុញឲ្យក្រសួងកែប្រែអេរយាប័ត្រនេះឡើងវិញដោយត្រូវទទួលយករបាយការណ៍ទាំងឡាយដើម្បីឈានទៅដោះស្រាយវិបត្តិព្រៃឈើឲ្យមានប្រសិទ្ធភាពជុំវិញការលៀបពណ៌មកលើសកម្មជនខ្ញុំយល់ថាកន្លងមកមិនដែលមានសកម្មជនណានិយាយថាស្រុកខ្មែរអស់ព្រៃទេប៉ុន្តែសកម្មជនតែងតែផ្សព្វផ្សាយអំពីការរកឃើញបាត់ល្មើសប្រហែលជាក្រសួងបរិស្ថាននឹងមិនបានយកចិត្តទុកដាក់នៅពេលដែលមានការផ្សព្វផ្សាយដែរពីព្រោះអីសកម្មជនតែងតែផ្សព្វផ្សាយថាមានការកើនឡើងនៃបាត់ល្មើសឬក៏ការរកឃើញនៃបាត់ល្មើសតែប៉ុណ្ណោះដើម្បីបង្ហាញទៅថាឲ្យមានចំណាត់ការប៉ុន្តែបើសិនជាក្រសួងមិនព្រមចំណាត់ការមិនមែនជាគោលនយោបាយរបស់រដ្ឋទេសកម្មជននិងមន្ត្រីអង្គការសង្គមស៊ីវិលបញ្ចេញប្រតិកម្មបែបនេះគឺបន្ទាប់ពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាបានថ្លែងក្នុងឱកាសដាក់ឲ្យប្រើប្រាស់របាយការណ៍ស្ថានភាពបរិស្ថានលើកទី4និងសិភៅធនធានគម្របព្រៃឈើកម្ពុជាឆ្នាំ2018កាលពីថ្ងៃទី23កញ្ញាថាការផ្សព្វផ្សាយព័ត៌មានរបស់ក្រុមសកម្មជនមួយចំនួនជុំវិញការបាត់បង់ព្រៃឈើនៅកម្ពុជានាពេលកន្លងទៅនោះជារឿងមិនពិតលោកថ្លែងទៀតថាសៀវភៅនិងរបាយការណ៍ថ្មីរបស់ក្រសួងនេះគឺជាភស្តុតាងរឹងមាំបង្ហាញថាក្រុមសកម្មជនបរិស្ថាននិងអង្គការសង្គមស៊ីវិលមួយចំនួនតូចមិនអាចបន្តភូតកុហកពិភពលោកបានទេទាក់ទងនឹងការផ្សព្វផ្សាយព័ត៌មានមិនពិតពីកម្ពុជាថាកម្ពុជាអស់ព្រៃឈើនិងកាប់បំផ្លាញព្រៃឈើច្រើនជាងគេលើពិភពលោកលោកនេតភត្រាបញ្ជាក់ថាក្រសួងបរិស្ថានបានរៀបចំបង្កើតតំបន់ការពារធម្មជាតិមានផ្ទៃដីសរុបជាង7លានហិកតាហើយបានបែងចែកតំបន់គ្រប់គ្រងការបោះបង្គោលព្រំបណ្ដុះបណ្ដាលមន្ត្រីជំនាញបំពាក់ឧបករណ៍និងសម្ភារៈចាំបាច់ពង្រឹងការងារល្បាតជាពិសេសការបង្ក្រាបបទល្មើសព្រៃឈើវិទ្យុអស៊ីសេរីនៅពុំទាន់អាចទាក់ទងសុំការបំភ្លឺបន្ថែមរឿងនេះពីអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាបាននៅឡើយទេនៅថ្ងៃទី24កញ្ញាដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកលើកបតាមរបាយការណ៍ថ្មីរបស់ក្រសួងបរិស្ថានគម្របព្រៃឈើឆ្នាំ2018មានជាង8លានហិកតាឬស្មើនឹងជិត 47% ធៀបនឹងផ្ទៃដីសរុបទូទាំងប្រទេសក្រសួងបញ្ជាក់ថាលទ្ធផលនេះរួមបញ្ចូលទាំងផ្ទៃដីចម្ការកៅស៊ូចម្ការដូងប្រេងនិងដំណាំហូបផ្លែដទៃទៀតជាដើមប៉ុន្តែសកម្មជនបរិស្ថានយល់ឃើញថាផ្ទៃដីចម្ការកៅស៊ូចម្ការដូងប្រេងនិងដំណាំហូបផ្លែដទៃទៀតជាដើមដែលគ្រប់គ្រងដោយកម្មសិទ្ធិឯកជនក្រសួងបរិស្ថានមិនគួររាប់បញ្ចូលក្នុងរបាយការណ៍គម្របព្រៃឈើឆ្នាំ2018នោះទេព្រោះធនធានទាំងនោះមិនស្ថិតក្នុងទ្រព្យសម្បត្តិជាតិឬតំបន់ការពារធម្មជាតិដែលគ្រប់គ្រងដោយក្រសួងបរិស្ថាននោះឡើយប្រធានអង្គការប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពារសិទ្ធិពលរដ្ឋលោកជាហ៊ានសង្កេតឃើញថាប្រសិនបើពិនិត្យមើលផែនទីតំបន់ការពារធម្មជាតិ
ហាក់នៅសល់ព្រៃឈើធំធេងប៉ុន្តែធាតុពិតពុំដូច្នោះទេលោកអះអាងថាគ្រប់តំបន់អភិរក្សគ្រប់គ្រងដោយក្រសួងបរិស្ថានទទួលរងការកាប់ឈើធំធំនិងទន្ទ្រានដីមកធ្វើជាកម្មសិទ្ធិដោយករណីទាំងនេះភាគច្រើនប្រព្រឹត្តឡើងដោយបុគ្គលមានលុយមានអំណាចនិងយកពលរដ្ឋជាខែលលោកថាជាក់ស្ដែងគ្រាន់តែដែនជំរកសត្វព្រៃភ្នំអរ៉ាមានផ្ទៃដីជាង200,000ហិកតាបច្ចុប្បន្នបានក្លាយជាដីចម្ការគ្រប់គ្រងជាកម្មសិទ្ធិឯកជនអស់ប្រមាណ 70%ស្របពេលដែលព្រៃស្រោងនិងឈើមានតម្លៃបានបាត់បង់អស់ទាំងស្រុងនៅរយៈពេល10ឆ្នាំចុងក្រោយនេះពិនិត្យមើលនៅលើតំបន់ការពារហ្នឹងគឺវាអស់ហើយបាទអស់ហើយពោពេញទៅដោយចំការរបស់ពលរដ្ឋអស់ហើយហើយមួយផ្នែកទៀតគឺមិនទាន់បានដាំដំណាំក៏ប៉ុន្តែមានការទន្ទ្រានហើយក៏មានការដកហូតជាបន្តបន្ទាប់ប៉ុន្តែការដកហូតនោះវាអត់មានប្រសិទ្ធភាពត្រង់ថាយើងមិនអនុវត្តការដកហូតអញ្ចឹងស្មើនឹងអត់ទៅដែរទេរបាយការណ៍ក្រសួងបរិស្ថានបង្ហាញថាគិតចាប់ពីឆ្នាំ2016មកដល់ឆ្នាំ2020កម្ពុជាបានលក់អនុទានកាបូនទទួលបានថវិកាជាង11លានដុល្លារលើសពីនេះកម្ពុជាកំពុងសិក្សានិងអនុវត្តគម្រោងអនុទានកាបូនសាឡមងក្នុងដែនជំរកសត្វព្រៃឡង់ក្នុងខេត្តស្ទឹងត្រែងជាមួយក្រុមហ៊ុនជប៉ុនទោះជាយ៉ាងណាក្តីក្រុមអ្នកការពារបរិស្ថានលើកឡើងថារដ្ឋាភិបាលមិនអាចយកហេតុផលរឿងលក់កាបូននេះដើម្បីបកស្រាយថាព្រៃឈើនៅគង់វង្សនោះទេពីព្រោះស្ថានភាពបច្ចុប្បន្ននេះបាត់ល្មើសព្រៃឈើនៅតែកើតមានសឹងគ្រប់ព្រៃអភិរក្សដោយមិនមានការអនុវត្តច្បាប់តឹងរ៉ឹងនោះឡើយខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាលោកនាយកទីមេត្រីកម្ពុជាត្រៀមទទួលភ្ញៀវទេសចរដែលបានចាក់វ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 រួចរាល់មកពីប្រទេសចិននិងកូរ៉េខាងត្បូងនាពេលឆាប់ៗជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុងនឹងប្រកាសអនុញ្ញាតឲ្យមានការហោះហើរអន្តរជាតិឡើងវិញបន្ទាប់ពីរដ្ឋមន្ត្រីទេសចរលោកថោងខុនបានប្រាប់ក្រុមហ៊ុន Sky Angkor Airlines ឲ្យត្រៀមបន្តការហោះហើរឡើងវិញជាលោកថោងខុនបញ្ជាក់ថាគ្រប់ភ្ញៀវទេសចរទាំងអស់ទោះបីជាបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 រួចហើយក៏ត្រូវតែធ្វើចតាឡេសាក់7ថ្ងៃសិនបន្ទាប់ពីបានធ្វើដំណើរមកដល់កម្ពុជាជាប្រធានអគ្គនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Sky Angkor Airlines លោកម៉ារ៉ាឌីប្រាប់សារព័ត៌មានក្នុងស្រុកថាក្រុមហ៊ុនរបស់លោកកំពុងតាក់ទងក្រុមហ៊ុនទេសចរនៅប្រទេសចិននិងកូរ៉េខាងត្បូងដើម្បីបន្តទទួលភ្ញៀវទេសចរឡើងវិញចាក់ក្រុមហ៊ុន Sky Angkor Airlines ហោះហើរទៅប្រទេសមួយចំនួនរួមមានប្រទេសចិនកូរ៉េខាងត្បូងជប៉ុនវៀតណាមឥណ្ឌានិងតៃវ៉ាន់ចំណែកឯការហោះហើរក្នុងស្រុកវិញគឺពីទីក្រុងភ្នំពេញទៅកាន់ខេត្តសៀមរាបនិងខេត្តបរសៃហនុចាររបាយការណ៍របស់ក្រសួងទេសចរឲ្យដឹងថាក្នុងឆ្នាំ2020កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិចំនួនជាង1,300,000នាក់គឺធ្លាក់ចុះប្រមាណជា 80% បើធៀបទៅនឹងឆ្នាំ2019ដែលមានភ្ញៀវបរទេសសរុបមានចំនួនជាង 6,600,000នាក់ចាចំណាយប្រាក់ចំណូលវិញគឺទទួលបានប្រមាណជា 1,000,000 ដុល្លារក្នុងឆ្នាំ2020ហើយបើធៀបនឹងឆ្នាំ2019គឺមានទឹកប្រាក់ចំនួន 75,000,000 ដុល្លារជាលោកនាយកទីមេត្រីក្រុមអ្នកវិទ្យាសាស្ត្រផ្នែកស្រាវជ្រាវសត្វព្រៃនៃក្រសួងបរិស្ថាននិងអង្គការ WWF បានប្រទះឃើញវងកូនសត្វក្រពើភ្នំដែលជាប្រភេទសត្វកម្រនិងកំពុងរងគ្រោះដល់ជិតផុតពូជសរុបមានចំនួន8ក្បាលនៅក្នុងដែនជម្រកធម្មជាតិនៅតំបន់ត្រែពកក្នុងអំឡុងពេលរដូវពងហើយនឹងញាស់កូនរបស់វាចាននេះគឺជាការប្រទះឃើញលើកដំបូងបង្អស់ក្នុងរយៈពេលជាង1ទសវត្សចុងក្រោយនេះនៅវងកូនសត្វក្រពើភ្នំដ៏កម្របំផុតដែលនឹងផ្ដល់ក្តីសង្ឃឹមដល់ការអភិរក្សជាសកលនៃដែនជម្រកសត្វព្រៃស្រែពកក្នុងខេត្តមណ្ឌលគិរីបច្ចុប្បន្នវងកូនសត្វក្រពើភ្នំទាំងនេះកំពុងរស់នៅដោយសុវត្ថិភាពនៅក្នុងទីជម្រកធម្មជាតិក្រោមកិច្ចការពារយ៉ាងតឹងរ៉ឹងដោយមន្ត្រីឧទ្យានុរក្សសត្វក្រពើភ្នំធ្លាប់មាននៅពាសពេញនៅតំបន់អាស៊ីអាគ្នេយ៍ក៏ប៉ុន្តែចាប់តាំងពីដើមទសវត្សរ៍ឆ្នាំ1990មកសត្វប្រភេទនេះបានចាប់ផ្ដើមបាត់បង់បណ្ដាពីដែនជម្រកធម្មជាតិរបស់ពួកវាកម្ពុជាគឺជាទីជម្រកសំខាន់ជាសកលមួយសម្រាប់ការរស់រាននៃសត្វក្រពើភ្នំច
ចាប់តាមការប៉ាន់ប្រមាណរបស់អ្នកស្រាវជ្រាវគឺមានក្រពើភ្នំចំនួនសរុបចន្លោះពី200ទៅ400ក្បាលដែលកំពុងរស់នៅក្នុងទីជម្រកធម្មជាតិនានាក្នុងប្រទេសនេះខណៈដែលនៅលើពិភពលោកមានសត្វក្រពើភ្នំដែលស្ថិតក្នុងវ័យអាចបន្តពូជបានមានប្រមាណមិនលើសពី 1,000 ក្បាលឡើយជាកត្តាគម្រាមកំហែងចំពោះការរស់រានរបស់សត្វក្រពើភ្នំនេះរួមមានការរិចរិលនិងការបាត់បង់ទីជម្រកការបំបញ្ញខុសច្បាប់ការចាប់តែខុសច្បាប់ដើម្បីផ្គត់ផ្គង់កសិដ្ឋានចិញ្ចឹមក្រពើការចាប់យកទៅបង្កាត់ពូជជាមួយក្រពើផ្សេងជាមួយក្រពើផ្សេងបញ្ហាទំនប់វារីអគ្គិសនីនិងការនេសាទដោយប្រើឧបករណ៍ខុសច្បាប់ជាដើមជាលោកនាងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនៅនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាត់ដោយឡែកតទៅនឹងរឿងគណៈបកវិញគណៈបកហ៊ុនសុនពេជ្ររបស់ទ្រង់រណរិទ្ធនិងគណៈបកខ្មែររួបរមជាតិរបស់លោកញឹកប៊ុនឆៃបានបង្រួបបង្រួមគ្នាជាគណៈបកតែមួយដោយដាក់ឈ្មោះគណៈបកហ៊ុនសុនពេជ្រហើយគណៈបកនេះគ្រោងនឹងធ្វើសមាជឆាប់ឆាប់នៅមុនការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022ដោយអំពាវនាវឲ្យអ្នកដែលស្រឡាញ់រាជានិយមត្រឡប់មកគ្រប់គ្រងឡើងវិញចាគម្រោងបញ្ចូលគណៈបកទាំងពីរនេះធ្វើឡើងក្រោយដែលភាគីទាំងពីរបានចោះចារគ្នាជាច្រើនលើកច្រើនសារនិងបានដោះស្រាយបញ្ហាផ្ទៃក្នុងរួចរាល់ចប់សព្វគ្រប់ចាថ្នាក់ដឹកនាំគណៈបកបានឯកភាពពីការរួមបញ្ចូលគ្នាជាគណៈបកតែមួយជាលោកញឹកមន្តីត្រូវបានសារព័ត៌មានក្នុងស្រុកស្រង់សម្ដីកាលពីថ្ងៃទី22ខែកញ្ញាថាថ្នាក់ដឹកនាំគណៈបកបានឯកភាពគ្នាអំពីគោលនយោបាយសម្រាប់ការចូលរួមការបោះឆ្នោតមូលដ្ឋាននិងការបោះឆ្នោតសកលឆ្នាំ2022-2023ហើយនឹងលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងក៏បានឯកភាពគ្នារួចរាល់អស់ហើយទោះបីមានការបង្រួបបង្រួមគ្នាតែមួយប៉ុន្តែឈ្មោះគណៈបកនិង logo នៅប្រើឈ្មោះគណៈបកហ្វុនសិនពេជ្រដដែលត្រង់រណរិទ្ធនៅថាជាប្រធានគណៈបកហ្វុនសិនពេជ្រចាកាលពីថ្ងៃទី24ខែកញ្ញាម្សិលមិញត្រង់រណរិទ្ធបានបង្ហាញប្រភពជាលើកដំបូងតាមប្រព័ន្ធវីដេអូដោយជួបសំណេះសំណាលជាមួយនឹងថ្នាក់ដឹកនាំគណៈបកហ្វុនសិនពេជ្រកិច្ចប្រជុំនោះមិនត្រូវបានគេបង្ហាញផលិតផលនោះឡើយចាសសម្ដេចក្រមព្រះមិនបានបង្ហាញព្រះភ័ក្រជាយូរណាស់មកហើយចាប់តាំងពីព្រះអង្គយាងទៅព្យាបាលព្រះរោគនៅឯប្រទេសបារាំងកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2018សម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានជួបគ្រោះថ្នាក់ចរាចរណ៍នៅស្រុកព្រៃនប់ខេត្តបរសៃហនុជាគ្រោះថ្នាក់ចរាចរណ៍នៅពេលនោះបានបណ្ដាលឲ្យទ្រង់រណរិទ្ធរងរបួសធ្ងន់ហើយអ្នកម្នាងអុកផល្លាបានទទួលមរណភាពបុតសំភារចាលោកនាងជាទីមេត្រីលោកសំរងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានបង្ហាញលទ្ធផលបឋមនៃដំណើរទស្សនកិច្ចរបស់លោកមកសហរដ្ឋអាមេរិកហើយនិងប្រទេសកាណាដាព្រមទាំងបង្ហាញពីផែនការសកម្មភាពរបស់គណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់ក្នុងបេសកកម្មដើម្បីស្វែងរកដំណោះស្រាយនយោបាយនៅកម្ពុជាចាសសូមលោកដានៀងស្ដាប់បទសម្ភាសន៍របស់លោកសេកបណ្ឌិតជាមួយនឹងលោកសំរងស៊ីជុំវិញរឿងនេះដូចតទៅ
បាទបើតាមចំណឹងអៃដមអញ្ជើញមកដល់សហរដ្ឋអាមេរិកតាំងពីថ្ងៃទី20ខែសីហាកន្លងមកនេះក្នុងរយៈពេលជិត1ខែមកហើយដែលអៃដមមានវត្តមាននៅក្នុងសហរដ្ឋអាមេរិកឃើញអៃដមមានការបំពេញច្រើនជួបជាមួយនឹងសហគមន៍ខ្មែររស់នៅសហរដ្ឋអាមេរិកផងជួបនឹងមន្ត្រីនៅមុខអ្នកការរដ្ឋបាលវ៉ាស៊ីនតោនផងជាពិសេសជួបជាមួយនឹងអ្នកដំណើររាជនៅក្នុងសហរដ្ឋអាមេរិកនេះអៃដមអាចជម្រាបបានទេថាអៃដមបានជួបជាមួយនឹងមុខអ្នកការណាខ្លះដំណាងរៀនណាស់ខ្លះហើយបានជជែកគ្នាពីបញ្ហាអ្វីខ្លះដែរពាក់ព័ន្ធនឹងស្ថានភាពនៅក្នុងប្រទេសកម្ពុជានោះបាទខ្ញុំនឹងជួបពីរដំណាក់កាលទី1លើកនេះតាំងពីថ្ងៃ20មកដល់ថ្ងៃ23នេះខ្ញុំបានជួបជាមួយនឹងទីប្រឹក្សាលោកប្រធានាធិបតី Joe Biden ដែលពួកគាត់ធ្វើការនៅក្រុមប្រឹក្សាសន្តិសុខជាតិថា National Security Council គឺការិយាល័យគាត់ធ្វើការនោះគឺជាប់នឹងសេតវិមានហើយជួបជាមួយអ្នកដែលទទួលខុសត្រូវកិច្ចការអាស៊ីអាស៊ីភាគអាគ្នេយ៍អាស៊ីខាងកើតអាស៊ីអូសេអានីអញ្ចឹងគឺអ្នកនោះគឺមានការងារចំអ្វីដែលយើងកំពុងតែគិតគូរបាទហើយបន្តមកទៀតគឺយើងបានជួបជាមួយនឹងសមាជិករដ្ឋសភាសមាជិកព្រឹទ្ធសភាសមាជិកជាបុគ្គលតំណាងឲ្យប្រជារាស្ត្ររដ្ឋអាមេរិកផ្ទាល់ជាមួយនឹងអ្នកដែលធ្វើការជាមួយពួកគេទាំងនោះហើយបានជួបជាមួយគណៈកម្មការកិច្ចការបរទេសនៃទាំងរដ្ឋសភាទាំងព្រឹទ្ធសភាពីព្រោះទាំងរដ្ឋសភាទាំងព្រឹទ្ធសភាគេបានដាក់ច្បាប់ស្ដីពីប្រទេសកម្ពុជាស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឬស្ដីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាឃើញថាច្បាប់នោះគឺដំណើរការទៅមុខហើយយើងសង្ឃឹមថារដ្ឋសភានឹងអនុម័តច្បាប់កាន់តែឆាប់ក្នុងមិនយូរប្រហែលទេហើយនឹងនៅព្រឹទ្ធសភាក៏មានច្បាប់ប្រហាក់ប្រហែលគ្នាអញ្ចឹងដែរយើងជឿជាក់ថាដល់ច្បាប់ពីរនេះចេញត្រូវបានអនុម័តឬទៅគេយកទៅអនុវត្តគឺនឹងមានប្រសិទ្ធភាពពីព្រោះច្បាប់នោះគឺដាក់ទណ្ឌកម្មលើជនផ្ដាច់ការជនពួករលួយជនដែលបានបំផ្លិចបំផ្លាញជាតិដែលបានរំលោភសិទ្ធិមនុស្សដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យហើយគេសម្គាល់គេនឹងសម្គាល់គេដាក់ក្នុងបញ្ជីខ្មៅរបស់គេហើយថាជននោះត្រូវទទួលទណ្ឌកម្មត្រូវទទួលទណ្ឌកម្មគឺគេមិនអោយមកជន់ដីសហរដ្ឋអាមេរិកទៀតហើយទ្រព្យសម្បត្តិលួចជាតិយកផ្ទេរពីស្រុកខ្មែរមកដែលយកមកលួចលាក់ទិញផ្ទះទិញអីនៅសហរដ្ឋអាមេរិកគេនឹងបង្កក់ហើយគេអាចរឹបអូសទ្រព្យសម្បត្តិទាំងនោះអញ្ចឹងឃើញថាច្បាប់ទាំងពីរដែលរដ្ឋសភានិងព្រឹទ្ធសភាសហរដ្ឋអាមេរិកកំពុងតែរៀបចំនឹងយកទៅអនុវត្តឆាប់ៗខាងមុខនេះគឺជាសារនយោបាយមួយឲ្យពួកជនផ្ដាច់ការក្រុមគ្រួសារនិងបពួកបញ្ឈប់ទង្វើអាក្រក់របស់ពួកគេហើយបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញពីព្រោះគ្មានมันអាចមានអធិបតេយ្យបតៃបានទេបើគ្មានគណៈបកប្រឆាំងហើយគណៈបកប្រឆាំងដល់ពិតប្រកបដែលគេយកចិត្តទុកដាក់តែមួយគត់គឺគណៈបកសង្គ្រោះជាតិអញ្ចឹងខ្ញុំសប្បាយចិត្តណាបានជួបទាំងខាងនីតិបញ្ញត្តិនីតិប្រតិបត្តិហើយខ្ញុំជឿថាទោះជាយើងមិនអាចនិយាយលម្អិតអ្វីដែលគេបានប្រាប់យើងអ្វីដែលយើងបានស្នើទៅគេតែជំនួបនេះនឹងមានទទួលបានលទ្ធផលល្អហើយអាទិត្យក្រោយខ្ញុំនឹងទៅត្រឡប់មក Washington DC វិញជួបជាមួយនឹងក្រសួងការបរទេសនឹងក៏ជួបផ្ទាល់ដែរហើយអ្នកដែលទទួលខុសត្រូវនៅក្រសួងការបរទេសហ្នឹងគឺសមត្ថកិច្ចរបស់គេគឺតាក់ទងនៅប្រទេសកម្ពុជាតែម្ដងបាទតាក់ទងនឹងប្រទេសកម្ពុជាដែរនៅក្នុងជំនួបនោះអាយដមបានលើកពីស្ថានភាពជាក់លាក់ណាមួយទៀតដូចជាបញ្ហាដីធ្លីបញ្ហាការរំលោភសិទ្ធិមនុស្សបញ្ហាការធ្វើឲ្យលទ្ធិប្រជាធិបតេយ្យបែកបាក់នៅក្នុងប្រទេសកម្ពុជានិងបញ្ហាការគំរាមកំហែងទៅលើសកម្មជនបរិស្ថាននិងទៅលើសកម្មជនស្ត្រីថ្ងៃសុខជាដើមឃើញអាយដមបានដឹងហើយអំពីពួកគាត់កំពុងតែមានការធ្វើទុកបុកម្នេញយ៉ាងណានោះតែអាយដមមានបានលើកបញ្ហានេះផ្ទាល់ទៅពួកគាត់ដើម្បីឲ្យពួកគាត់ក្រឡេកមើលបញ្ហានេះដោយយកចិត្តទុកដាក់ហើយពួកគាត់មានបានអ្នកមន្ត្រីអ្នកមុខនាយកដែរអាយដមបានជួបនោះមានបានសន្យាទៅលើចំណុចណាមួយដែលថានឹងជួយឬមួយក៏នឹងឆ្លប់មើលបញ្ហានេះដោយប្រការណាមួយដែរទេអាយដម
មន្ត្រីសហរដ្ឋអាមេរិកដែលខ្ញុំបានជួបនោះគឺគេតាមដានយ៉ាងជាប់លាប់តាមដានយ៉ាងលម្អិតអំពីព្រឹត្តិការណ៍នៅប្រទេសកម្ពុជាជាពិសេសអំពីជនរងគ្រោះដោយអំពើអយុត្តិធម៌អំពើហិង្សាគឺគ្រប់មជ្ឈដ្ឋានមិនមែនមានតែគណៈបកសង្គ្រោះជាតិទេសកម្មជនការពារបរិស្ថានអ្នកសារព័ត៌មានមកពីអាស៊ីសេរីនឹងក៏រងគ្រោះគេធ្វើបាបខ្លាំងដែរហើយអ្នកកាសែតយុវជនជួនកាលមជ្ឈដ្ឋានទាំងអស់មជ្ឈដ្ឋានដែលសម្ដែងពីការឈឺឆ្អាលពីការបំផ្លិចបំផ្លាញជាតិពីអង្គើពុករលួយពីអង្គើអយុធធម៌ក្នុងសង្គមគ្រាន់តែសម្ដែងមតិក៏គេមិនឲ្យសម្ដែងដែរអញ្ចឹងវាផ្ទុយស្រឡះពីគោលការណ៍លទ្ធិប្រជាធិបតេយ្យដែលធានាឲ្យប្រជាពលរដ្ឋមានសិទ្ធិសម្ដែងមតិហើយចូលរួមក្នុងសកម្មភាពផ្សេងៗទៀតដោយសន្តិវិធីថាឬដោយសន្តិវិធីសូម្បីតែធ្វើស្ងាត់ស្ងៀមធ្វើដោយភាពថ្លៃថ្នូរជាទីបំផុតក៏គេមិនឲ្យធ្វើដែរពីព្រោះយើងមានគំនិតខុសពីគេមិនអនុញ្ញាតឲ្យយើងមានគំនិតខុសពីគេទេបាទអរគុណអៃដាមនៅក្នុងឱកាសនេះដោយសារតែឆ្នាំក្រោយនេះគឺជាឱកាសដ៏ពិសេសមួយនៃការរៀបចំការបោះឆ្នោតដែលយើងមានការបោះឆ្នោតជាបន្តបន្ទាប់ឆ្នាំក្រោយនេះនឹងមានការរៀបចំបោះឆ្នោតជ្រើសក្រុមប្រឹក្សាគុំសកាត់ហើយបន្តបន្ទាប់ទៀតនឹងមានការបោះឆ្នោតជ្រើសតំណាងរាជដាមក្នុងនាមអៃដាមជាថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិគណៈបក្សប្រឆាំងដ៏ធំមួយនោះតើអៃដាមមានបានស្នើទៅដល់ប្រទេសម្ចាស់ជំនួយប្រទេសប្រកាសលទ្ធិប្រជាធិបតេយ្យឲ្យគេក៏លេចមើលអំពីស្ថានភាពនេះយ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីឲ្យគណៈបកសង្គ្រោះជាតិមានឱកាសពេញលេញចូលរួមនៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះឬមួយក៏យ៉ាងណាឯងដឹងបាទយើងចង់លើកដំកើងលទ្ធិប្រជាធិបតេយ្យឲ្យរស់ឡើងវិញតែលទ្ធិប្រជាធិបតេយ្យមានលក្ខណៈមួយដែលទាំងអស់គ្នាត្រូវតាមដានតែមានគណៈបកប្រឆាំងឯងលទ្ធិប្រជាធិបតេយ្យតម្រូវឲ្យមានការតតាំងតទល់មតិគ្នាតម្រូវឲ្យប្រជារាស្ត្រមានជំរឹះជ្រើសរើសរវាងគណៈបកកណ្ដាលអំណាចសព្វថ្ងៃហើយគណៈបកណាមួយទៀតដែលអាចមកជំនួសគណៈបកកណ្ដាលអំណាចសព្វថ្ងៃគឺមានការគ្រប់គ្រងពីប្រជារាស្ត្រមានការរៀបចំមានកម្លាំងមានសាផ្ោះតាំងថាគណៈបកនោះគឺមានការគ្រប់គ្រងឬធ្លាប់មានការគ្រប់គ្រងពីប្រជារាស្ត្រយ៉ាងសន្ធឹកសន្ធាប់ដើម្បីអាចឈ្នះគណៈបកកណ្ដាលអំណាចសព្វថ្ងៃអាចមកជំនួសគណៈបកកណ្ដាលអំណាចសព្វថ្ងៃក្នុងការដឹកនាំប្រទេសហើយអ្នកសង្កេតការទាំងអស់អ្នកសង្កេតការឯករាជ្យទាំងអស់ទូទាំងពិភពលោកគេឃើញថាមានគណៈបកសង្គ្រោះជាតិមួយគត់ដែលមានលក្ខណៈបែបនឹងដែលមានប្រជាប្រិយភាពការគ្រប់គ្រងពីប្រជារាស្ត្រពីព្រោះគេដឹងថាការពីការបោះឆ្នោតមុនទាំងបោះឆ្នោតជាតិឆ្នាំ2013ការបោះឆ្នោតឃុំសង្កាត់2017ឃើញគណៈបកសង្គ្រោះជាតិទទួលបានការគ្រប់គ្រងជិតពាក់កណ្ដាលនគរនឹងដោយសារលួចបណ្ដំសរុបឆ្នោតផងហើយបើកាត់បន្ថយការលួចបណ្ដំសរុបឆ្នោតតែបន្តិចគឺគណៈបកសង្គ្រោះជាតិច្បាស់ជាមានប្រៀបលើគណៈបកប្រជាជនកម្ពុជាដែលដឹកនាំប្រទេសសព្វថ្ងៃអញ្ចឹងគេយល់ហើយគេយល់ថាមានតែគណៈបកសង្គ្រោះជាតិមួយគត់ដែលអាចឈ្នះដែលអាចជំនួសគណៈបកសង្គ្រោះជាតិអញ្ចឹងគេនឹងវិនិច្ឆ័យថាការបោះឆ្នោតខាងមុខនេះតើមានគណៈបកសង្គ្រោះជាតិចូលរួមទេបើគ្មានគណៈបកសង្គ្រោះជាតិចូលរួមទេការបោះឆ្នោតនោះជាការបោះឆ្នោតលេងសើចដែលយើងអាចដឹងលទ្ធផលមុនការបោះឆ្នោតដែលយើងលទ្ធផលមុនពីព្រោះគេរៀបចំពីព្រោះយើងឃើញថាវាអត់មានគណៈបកណាដែលមានកម្លាំងគ្រប់គ្រាន់ដោយជាគណៈបកសង្គ្រោះជាតិមកតទល់នឹងតតាំងជាមួយគណៈបកប្រជាជនកម្ពុជាអញ្ចឹងលក្ខណៈសម្គាល់ថាការបោះឆ្នោតខាងមុខនេះត្រឹមត្រូវទទួលយកបានឬក៏យ៉ាងណាគឺមើលតើមានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមឬយ៉ាងដូចប្រដេចអរគុណអៃដាមអញ្ចឹងជាចុងក្រោយនេះអៃដាមមានសារអ្វីផ្ញើជូនដល់អ្នកគាំទ្រគណៈបកសង្គ្រោះជាតិនិងប្រជាពលរដ្ឋទូទៅជាពិសេសប្រជាពលរដ្ឋដែលរស់នៅក្នុងប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរអមេរិកដែលកំពុងរស់នៅក្នុងសហរដ្ឋអាមេរិកនេះដែលពួកគាត់កំពុងតែទន្ទឹងរង់ចាំមើលពលលឺសន្តិភាពពិតប្រាកដទន្ទឹងរង់ចាំមើលនៃការរស់ឡើងវិញនៃការគោរពសិទ្ធិមនុស្សរស់ឡើងវិញនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានោះអាយដាមមានសារអ្វីជូនពួកគាត់ស្ថានភាពក្នុងតំបន់អាស៊ីភាគអាគ្នេយ៍ក្នុងទ្វីបអាស៊ីទាំងមូលកំពុងតែមានការប្រែប្រួលពីព្រោះបញ្ហាប្រជាធិបតេយ្យនៅកម្ពុជាមិនអាចផ្ដាច់ពីបញ្ហាសន្តិសុខនិងសន្តិភាពក្នុងតំបន់យើងទេដោយសារតែ
យើងអត់មានអធិបតេយ្យបតៃនៅកម្ពុជាលោកហ៊ុនសែនគាត់ដឹងថាគាត់មិនអាចដឹកនាំប្រទេសបានទេពីព្រោះប្រជារាស្ត្រខ្មែរប្រឆាំងគាត់បើគាត់ឲ្យសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋខ្មែរងើបមានសិទ្ធិសប្រៃមតិធ្វើបាតកម្មធ្វើអីហ្នឹងឲ្យបោះឆ្នោតត្រឹមត្រូវគឺលោកហ៊ុនសែនគាត់នឹងបាត់បង់តំណែងអញ្ចឹងហើយដោយសារលោកហ៊ុនសែនជាជនប្រជាគាត់ទៅហៅចិនចិនកុម្មុយនីសមកជួយការពារអំណាចគាត់តែចិនកុម្មុយនីសក៏មិនមែនជួយហ៊ុនសែនដោយមិនគិតផលប្រយោជន៍ចិនទេចិនកុម្មុយនីសឥឡូវនេះគឺគេអនុវត្តនយោបាយមួយវៀតទីនិយមចិនកុម្មុយនីសមហិច្ឆតារបស់ចិនកុម្មុយនីសគឺចង់គ្រប់គ្រងពិភពលោកទាំងមូលអញ្ចឹងហើយបានចិនកុម្មុយនីសយកប្រទេសកម្ពុជាធ្វើជាឈ្នន់ដើម្បីបំរើផលប្រយោជន៍ចិនដើម្បីធ្វើជាមូលដ្ឋានឆ្លៀនពៀនប្រទេសជិតខាងដែលធ្វើឲ្យសហរដ្ឋអាមេរិកមានការព្រួយបារម្ភអញ្ចឹងហើយបានសហរដ្ឋអាមេរិកមិនសុខចិត្តទេឲ្យហ៊ុនសែនបណ្ដោយឲ្យចិនកុម្មុយនីសធ្វើអ្វីបានតាមចិត្តនៅលើទឹកដីប្រទេសកម្ពុជាហើយប្រទេសជិតខាងជាច្រើនក៏គេមានផលប្រយោជន៍ទប់ស្កាត់មិនឲ្យចិនកុម្មុយនីសវៀតទីនិយមហើយមិនឲ្យចិនកុម្មុយនីសយកប្រទេសកម្ពុជាធ្វើជាឈ្នន់អញ្ចឹងហើយប្រទេសទាំងនោះគឺគេមានផលប្រយោជន៍ត្រូវតែដកហ៊ុនសែនចេញពីព្រោះបើទុកហ៊ុនសែនគឺហ៊ុនសែនបើកដៃឲ្យចិនមកគ្រប់គ្រងប្រទេសកម្ពុជាយកប្រទេសកម្ពុជាធ្វើជាឈ្នន់ទៅឈ្លានពានប្រទេសជិតខាងចឹងហើយផលប្រយោជន៍ប្រទេសទាំងនោះមានសហរដ្ឋអាមេរិកនៅពីក្រោយគឺត្រូវតែជំរុញឲ្យមានការផ្លាស់ប្ដូរបែបតាមបែបបទប្រជាធិបតេយ្យត្រូវដកជនផ្ដាច់ការហ៊ុនសែនចេញឲ្យមានអធិប្រជាធិបតេយ្យគឺមានការបោះឆ្នោតហើយបើបោះឆ្នោតត្រឹមត្រូវមិនឈ្នះគណៈបក្សសង្គ្រោះជាតិទេហើយគណៈបក្សសង្គ្រោះជាតិធានាថាប្រទេសកម្ពុជានៅប្រកាន់គោលជំហរឯករាជ្យអភិក្រិតអត់ឲ្យមហាអំណាចណាជាពិសេសចិនមកលុកលុយប្រទេសកម្ពុជាមកបោះទីតាំងនៅប្រទេសកម្ពុជាទេអញ្ចឹងប្រទេសកម្ពុជាបើពេលណាមានរបបប្រជាធិបតេយ្យពិតប្រាកដដឹកនាំដោយគណៈបក្សសង្គ្រោះជាតិយើងនឹងរួមចំណែកក្នុងការធានាសន្តិសុខនិងសន្តិភាពសម្រាប់ប្រទេសជិតខាងទាំងអស់ក្នុងតំបន់អាស៊ីភាគអាគ្នេយ៍បាទខ្ញុំបាទសេចក្ដីបណ្ឌិតសូមអរគុណអៃដាមសំរាស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិដែលបានផ្ដល់ឱកាសផ្ដល់បទសម្ភាសដល់វិទ្យុអាស៊ីសេរីនៅក្នុងឱកាសនេះបាទសូមអរគុណជម្រាបលាបាទអរគុណចាលោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសរបស់លោកសេចក្ដីបណ្ឌិតជាមួយលោកសំរាស៊ីជុំវិញលទ្ធផលនៃដំណើរទស្សនកិច្ចរបស់លោកនិងជំនួបជាមួយនឹងប្រជាប្រដ្ឋខ្មែរនិងមន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកចូលនៅនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកអ្នកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាសលោកអ្នកស្ដាប់ជាទីមេត្រីយុវជនសង្គមនិងយុវជនបកប្រឆាំងមួយចំនួនសោកស្ដាយដែលពួកគេមិនអាចចូលរួមកសាងនិងអភិវឌ្ឍសង្គមដោយសារតែរបបលោកហ៊ុនសែនកំពុងបង្ក្រាបសម្លេងអ្នកប្រជាធិបតេយ្យហើយនិងមន្ត្រីសង្គមស៊ីវិលក៏ប៉ុន្តែអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សថារដ្ឋាភិបាលបើកចំហសេរីភាពដល់យុវជននៅក្នុងសង្គមគឺស្របទៅតាមគោលការណ៍ច្បាប់ចាប់ពីរដ្ឋធានី Washington លោកទីនសាករិយារៀបការពឹស្ដាជំនាញព័ត៌មាននេះយុវជនចូលរួមនៅក្នុងសង្គមគឺជាបញ្ហាអតិភិបដើម្បីកសាងការអភិវឌ្ឍដោយផ្សារភ្ជាប់ជាមួយកិច្ចការងារសង្គមដែលផ្ដល់សំឡេងដល់ពួកគេតស៊ូមតិតាមតម្រូវការដល់ធានាដល់ច្បាប់ជាតិនិងអន្តរជាតិពួកគេទាមទាររដ្ឋាភិបាលបើកលំហសិទ្ធិសេរីភាពឲ្យយុវជនបានចូលរួមសកម្មភាពការពារបរិស្ថានធនធានធម្មជាតិនិងសង្គមឲ្យបានពេញលេញដោយគ្មានការរារាំងយុវជនដែលធ្វើការងារសង្គមគឺលោកស្វាយសំណាង
លើកឡើងថាលោកបានចូលរួមការងារនេះរយៈពេលជាង7ឆ្នាំមកហើយប៉ុន្តែរយៈពេលចុងក្រោយនេះលោកសម្រេចចិត្តផ្អាកសកម្មភាពខ្លះទៅវិញដោយសារតែការគំរាមកំហែងរដ្ឋបတ်សិទ្ធិសេរីភាពជាពិសេសការបង្ក្រាបនិងចាប់ខ្លួនយុវជនដាក់ពន្ធនាគារជាបន្តបន្ទាប់លោកបន្តថាបច្ចុប្បន្នយុវជនមិនហ៊ានប្រើប្រាស់សិទ្ធិបញ្ចេញមតិឬចូលរួមសកម្មភាពសង្គមដូចមុនទៀតទេព្រោះពួកគេភ័យខ្លាចនិងបារម្ភពីសុវត្ថិភាពដោយរក្សាភាពស្ងៀមស្ងាត់ទៅវិញលោកសង្កស្ដាយចំពោះរដ្ឋាភិបាលដែលមិនយល់ពីបំណងយុវជនហើយបែរជាចាត់វិធានការរារាំងយុវជនដែលគ្រាន់តែការពារយុត្តិធម៌និងផលប្រយោជន៍សង្គមចង់ឲ្យរដ្ឋាភិបាលបើកចិត្តឲ្យទូលាយក្នុងការតាមដានជនបែបដែលគាត់តែងតែលើកឡើងថាយុវជនធ្វើឡើងមកបែបបំពុលសង្គមតែខ្ញុំមើលឃើញថាអ្នកដែលបំពុលសង្គមពិតក្នុងសង្គមគឺរដ្ឋាភិបាលគាត់អត់មើលទេមើលអត់ឃើញទេតែសម្រាប់តែយុវជនដែលជួយឈឺឆ្អែលរឿងសង្គមជាតិជួយកែប្រែសង្គមជាតិបែរជាគាត់ចោទយុវជនថាក្រុមមួយដែលបង្កភាពវឹកវរដល់សង្គមវិញចាប់តាំងពីចុងឆ្នាំ2017របបលហ៊ុនសែនបានរំលាយមូលដ្ឋានគ្រឹះប្រជាធិបតេយ្យដោយរដ្ឋបတ်សិទ្ធិសេរីភាពបញ្ចេញមតិការប្រមូលផ្តុំនិងជួបជុំដោយសន្តិវិធីដែលធានាដោយរដ្ឋធម្មនុញ្ញអញ្ញាធិបតេយ្យបានបង្ក្រាបលើយុវជនសកម្មជននយោបាយសង្គមនិងបរិស្ថានទាំងនោះនៅចន្លោះពីខែសីហាដល់ខែកញ្ញាឆ្នាំ2020និងខែមិថុនាឆ្នាំ2021អញ្ញាធិបតេយ្យបានចាប់ខ្លួនយុវជនជិត20នាក់ដាក់ពន្ធនាគារពីបទញុះញង់និងរួមគំនិតក្បត់បន្ទាប់ពីពួកគេទាមទារឲ្យមានយុត្តិធម៌សង្គមហើយចេញមកការពារបរិស្ថានចំណែកឯយុវជនធ្វើការងារផ្នែកនយោបាយក៏ជួបប្រទះការបង្ក្រាបពីរដ្ឋាភិបាលដែរយុវជនប្រាក់ពុនរាយគឺជាជំទប់ជាប់ឆ្នោតខំគៀនសង្កែស្រុកសូននិគមខេត្តសៀមរាបឲ្យដឹងថាលោកបានចូលរួមសកម្មភាពនយោបាយជាមួយគណៈបកប្រឆាំងតាំងពីឆ្នាំ2017ដែលលោកបានចូលរួមចំណាយផ្សព្វផ្សាយពីគោលការណ៍ប្រជាធិបតេយ្យនិងច្បាប់ដល់ប្រជាតាមមូលដ្ឋានលោកឲ្យដឹងថាបន្ទាប់ពីរបបលហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិបានធ្វើឲ្យលោកបាត់បង់ឱកាសបញ្ចេញសមត្ថភាពនិងជាអ្នកតំណាងថ្នាក់ក្រោមជាតិយុវជនរូបនេះបញ្ជាក់ថាបច្ចុប្បន្នលោកពិបាកបញ្ចេញមតិឬទស្សនៈជំវិញបបផែនសង្គមនៅកន្លែងទីសាធារណៈនិងលើបណ្ដាញសង្គមពីព្រោះយុវជនគណៈបកប្រឆាំងបានខ្លាយទៅជាមុខសញ្ញាតាមដានរបស់អាជ្ញាធរហើយពេលខ្លះប្រឈមនឹងការចោទប្រកាន់ពីតុលាការទៀតផងខ្ញុំគិតថាបើក្នុងនាមខ្ញុំជាយុវជននយោបាយរដ្ឋបាលទៀតព្រោះយុវជននយោបាយវាខុសពីយុវជនអីផ្សេងផ្សេងអញ្ចឹងការរដ្ឋបတ်ខ្ញុំគិតថាវាខ្លាំងរហូតដល់ពេលខ្លះការនិយាយតាមទីសាធារណៈក៏ខ្ញុំមិនអាចនិយាយបានសូម្បីអ្នកខ្លះគេឃើញខ្ញុំក៏មានការរើសអើងដោយសារយើងធ្លាប់ជាអ្នកនយោបាយប្រឆាំងអញ្ចឹងការរិះគន់នៅក្នុងបណ្ដាញ Facebook មុននឹងយើងផុសអីក៏យើងមានការគិតពិចារណាដែរអញ្ចឹងវាគឺជាការគម្រាមកំហែងមួយឆ្លើយតបជំវិញនឹងរឿងនេះសមាជិកនឹងជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអនមានប្រសាសន៍ថាការលើកឡើងរបស់យុវជនទាំងនោះមិនត្រឹមត្រូវទេព្រោះច្បាប់និងគោលការណ៍របស់រដ្ឋាភិបាលមិនបានរារាំងសកម្មភាពយុវជនចូលរួមក្នុងកិច្ចការងារសង្គមនោះឡើយលោកអះអាងថាករណីអាជ្ញាធរចាត់វិធានការលើយុវជនសង្គមនិងបកប្រឆាំងកន្លងមកគឺជាការអនុវត្តច្បាប់ដើម្បីការពារនិងរក្សាសណ្តាប់ធ្នាប់សង្គមការដែលពួកគាត់យល់បែបនេះគឺពួកគាត់មិនបានយល់អ្វីទៅដែលថាសិទ្ធិនិងសេរីភាពរបស់ខ្លួននោះទេសិទ្ធិនិងសេរីភាពរបស់ខ្លួនគឺប្រើប្រាស់នៅក្នុងគោលការណ៍មួយដែលត្រឹមត្រូវមិនមែនមានថាក្នុងអ្វីដែលជាអនាគតបតីបង្កបញ្ហាដល់សង្គមទេចឹងហើយសកម្មភាពរបស់គាត់មួយចំនួននោះគឺផ្ទុយហើយគាត់បានសំអាងថាជាសិទ្ធិសេរីភាពរបស់គាត់ប៉ុន្តែគាត់បកស្រាយសិទ្ធិសេរីភាពនោះវាខុសច្បាប់ទោះជាយ៉ាងណាយុវជនលើកឡើងថាការបង្ក្រាបនឹងការចាប់ខ្លួនយុវជនកន្លងមកគឺជារឿងអយុត្តិធម៌ដោយពួកគេគ្រាន់តែអនុវត្តសិទ្ធិស្របតាមច្បាប់ប៉ុន្តែពួកគេយល់ថាទោះបីជារដ្ឋាភិបាលព្យាយាមរឹតបន្តឹងសិទ្ធិសេរីភាពលើយុវជនយ៉ាងណាក្តីក៏ពួកគេនៅតែបន្តសកម្មភាពជួយសង្គមនេះដដែលយុវជនដល់តែងតែឈឺឆ្អាលបញ្ហាសង្គមនិងធនធានធម្មជាតិកញ្ញាទូចរិនិចថ្លែងថាយុវជនដល់ហ៊ានលះបង់និងក្លាហានចេញមកការពារផលប្រយោជន៍សង្គមដោយអហិង្សានិងសន្តិវិធីតែងតែទទួលរងនឹងការធ្វើទុកបុកម្នេញគំរាមកំហែងស្ទើរគ្រប់រូបភាពហើយលើសពីនេះទៀតពួកគេត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចទៀតផងកញ្ញាស្នើឲ្យតុលាការទម្លាក់ចោលការចាប់ប្រកាន់និងដោះលែងក្រុមយុវជនសង្គមឲ្យមានសេរីភាពឡើងវិញដើម្បីអនុញ្ញាតឲ្យពួកគេមានឱកាសចូលរួមសកម្មភាពការងារសង្គមតទៅទៀត
យើងថាយុវជនគឺជាកម្លាំងចលករនៅក្នុងការអភិវឌ្ឍសង្គមចេះតែពេលដែលយុវជនអត់អាចចូលរួមនៅក្នុងការអភិវឌ្ឍសង្គមអត់អាចចូលរួមនៅក្នុងដំណើរការលើកកម្ពស់សិទ្ធិរបស់ខ្លួនចូលរួមការពារធនធានធម្មជាតិលើកកម្ពស់សិទ្ធិមនុស្សចូលរួមបញ្ចេញមតិទេសង្គមយើងខ្ញុំមើលឃើញថាអាដំណើរការនៅក្នុងការអភិវឌ្ឍនឹងគឺវាមិនងាយអាចទៅបានដោយសន្តិវិធីវាមិនងាយអាចទៅបានដោយរលូនទេវាគឺដំណើរការក្នុងការអភិវឌ្ឍគឺវាមានភាពយឺតយ៉ាវណាស់មន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាបច្ចុប្បន្នសកម្មភាពយុវជនទាក់ទងនឹងបញ្ហាសង្គមបានធ្លាក់ចុះដោយសារតែការរឹតបន្តឹងសិទ្ធិសេរីភាពពីសំណាក់អាជ្ញាធររដ្ឋាភិបាលមន្ត្រីសម្រាប់សម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជា CYN លោកអូតឡាទីនលើកឡើងថាយុវជនជាកម្លាំងចលករបន្តវេនដ៏សំខាន់និងអភិវឌ្ឍសង្គមតែលោកព្រួយបារម្ភថាបើសិនជារដ្ឋាភិបាលមិនបើកលំហសិទ្ធិសេរីភាពដល់ពួកគេពេញលេញទេនោះវានឹងធ្វើឲ្យប៉ះពាល់ដល់ការអនុវត្តគោលការណ៍គ្រឹះប្រជាធិបតេយ្យនិងសកម្មភាពការពារផលប្រយោជន៍សង្គមលោកទទូចដល់រដ្ឋាភិបាលបើកលំហសិទ្ធិសេរីភាពដល់យុវជនគ្រប់និន្នាការទាំងអស់ដើម្បីចូលរួមសកម្មភាពការពារផលប្រយោជន៍សង្គមយើងថាយុវជនគឺជាកម្លាំងចលករនៅក្នុងការអភិវឌ្ឍសង្គមចេះតែពេលដែលយុវជនអត់អាចចូលរួមនៅក្នុងការអភិវឌ្ឍសង្គមអត់អាចចូលរួមនៅក្នុងដំណើរការលើកកម្ពស់សិទ្ធិរបស់ខ្លួនចូលរួមការពារធនធានធម្មជាតិលើកកម្ពស់សិទ្ធិមនុស្សចូលរួមបញ្ចេញមតិទេសង្គមយើងខ្ញុំមើលឃើញថាអាដំណើរការនៅក្នុងការអភិវឌ្ឍនឹងគឺវាមិនងាយអាចទៅបានដោយសន្តិវិធីវាមិនងាយអាចទៅបានដោយរលូនទេវាគឺដំណើរការក្នុងការអភិវឌ្ឍគឺវាមានភាពយឺតយ៉ាវណាស់យុវជនរូបនេះសង្កត់ធ្ងន់ថាច្បាប់ជាតិនិងអន្តរជាតិសុទ្ធតែធានាពីសិទ្ធិសេរីភាពរបស់ពលរដ្ឋដែលរដ្ឋាភិបាលត្រូវតែបើកលំហសិទ្ធិសេរីភាពដើម្បីឲ្យប្រជាពលរដ្ឋរួមទាំងយុវជនចូលរួមកសាងនិងអភិវឌ្ឍសង្គមព្រមទាំងគោរពសិទ្ធិមនុស្សស្របតាមគោលការណ៍ប្រជាធិបតេយ្យខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចូលលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ